នឹងសូសំឡេងស្អិតយំនៅខាងក្រោយផ្ទះជួលនៅផ្ទះខ្លួនឯងហើយលើសំឡេងហ្នឹងមានអលឹមស្រិចស្រិចនៅផ្ទះប្រយនៅទឹកស្រែលំការយើងបាទចេះមកនេះដែរដាក់បកាយដាក់ហើយលើកឃើញកៅរីទៅតូចៗអីដឹងយ៉ាងណាយ៉ាងណាដឹងគូមកវិវាលមកនេះមិនទាន់ឡើងពីដកទេតើនៅដកស្ទូងនៅស្រែតោះថ្ងៃលិចក្លឹបបានឡើងពីដកយករៃកដាប់ទៅស្រែទៅអីខែនេះក៏ពងពេញស្ទូងពេញដកពេញស្ទូងហើយមកឡើយនៅទីឡើងដកឡើងស្ទូងឲ្យគេព្រោះទៅមកតំបន់នេះទៀតទីឡើងធ្វើស្រែទៅឲ្យមកឃើញទុកចោលវាលហល់ហើយក៏ប៉ុន្តែគេបោះបកគោទៀតហើយខ្លាយជាដីឡូខ្លាយជាអីអស់ស្ដាប់ពលិក៏អត់ស្រែកទៅបងប្អូនដែលនៅក្រុងបន្តអនស្ដាប់ទៅមកពីនេះខេត្រក្រៅដោះនៅខេត្រក្រៅជ្រុកឆ្ងាញ់គបជាមួយត្រីប្រែទៅតូចអីមានត្រីមាត់ហ្នឹងត្រីមាត់ហ្នឹងកូនត្រីអូនអីឡើងមកមានឈ្មោះទឹកភ្លៀងនៅកូនត្រីតាប់សំឡេងក្អាត់យំតិចទៅបងប្អូនមកនេះមើលឲ្យឃើញភ្នំថាភ្នំជាងដៃឬសំឡេងក្អាត់អញ្ចឹងអ្នកដែលនៅឯនេះសមុទ្រអីគាត់នេះគេស្ងែស្ងោចនឹកស្រុកនឹកស្រែThank you.
បាទហ្នឹងហើយបងប្អូនដែលបានចូលមើលវីដេអូហ្នឹងហើយសូមកុំភ្លេចជួយចុច Subscribe ម្នាក់មួយអស់ដើម្បីទទួលបាននៅវីដេអូថ្មីៗបន្ថែមទៀតពី Channel របស់ខ្ញុំDon't forget subscribe my channel to get more video from us. Thanks for your watching my video. បាទអរគុណច្រើនជួបគ្នាវីដេអូក្រោយទៀតបាយបាយ